គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាឈប់យល់ច្រឡំរឿងកាត់ដី40ហិកតាឲ្យយួនទៀតទៅរដ្ឋបាលខេត្តកំពង់ឆ្នាំងបកស្រាយថាការបំលាស់ទីគឺដើម្បីថែរក្សាទន្លេសាបនិងបរិស្ថានឲ្យល្អបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដ៏កក្រើកបាទនៅពេលថ្មីៗនេះបាទដែលខាងរដ្ឋបាលខេត្តកំពង់ឆ្នាំងបានរៀបចំដីចំនួន40ហិកតាដើម្បីបំលាស់ទីពីជនជាតិវៀតណាមដែលរស់នៅក្នុងទឹកឲ្យមករស់នៅលើគោកវិញហើយភូមិថ្មីដែលត្រូវបានបង្កើតនេះបាននឹងរៀបចំប្រព័ន្ធទឹកប្រព័ន្ធភ្លើងឲ្យត្រឹមត្រូវបាទដើម្បីឲ្យមានការប្រើប្រាស់បាទងាយស្រួលនៅក្នុងការប្រើប្រាស់ហើយបាទដើម្បីយកមកនៅលើគោកពីព្រោះថាបាទជនជាតិយួនទាំងអស់នេះគឺបាទបន្តបងនៅក្នុងទឹកធ្វើឲ្យទឹកកង្វក់តែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បន្ទាប់ពីបាននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook កាលពីប្រហែលថ្ងៃនេះបានបញ្ចេញយោបល់ពាក់ព័ន្ធជាមួយនឹងការបំលាស់ទីប្រជាពលរដ្ឋបាននៅផ្ទះបណ្ដែតទឹកបាទឲ្យឡើងទៅលើគោកវិញដែលអាជ្ញាធរខេត្តកំពង់ឆ្នាំងរៀបចំដី40ហិកតាឥឡូវនេះរដ្ឋបាលខេត្តកំពង់ឆ្នាំងបានធ្វើសេចក្តីបញ្ជាក់ព័ត៌មានដោយបានអ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងពាក់ព័ន្ធជាមួយនឹងការចោទប្រកាន់ថារដ្ឋបាលខេត្តបានកាត់ដីឲ្យយួន40ហិកតាដោយមានខ្លឹមសារសូមបាទស្ដាប់ទាំងអស់គ្នាដោយក្តីគោរពបាទខាងក្រោមនេះបាទសូមជើញចាំស្ដាប់ទាំងអស់គ្នាបាទប្រិយមិត្តព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររដ្ឋបាលខេត្តកំពង់ឆ្នាំងសេចក្តីបញ្ជាក់ជាព័ត៌មានរបស់អ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងស្តីអំពីផែនការបំលាស់ទីប្រជាពលរដ្ឋបាទរស់នៅផ្ទះបណ្ដែតទឹកឲ្យឡើងរស់នៅលើគោកវិញប៉ុន្មានថ្ងៃកន្លងមកនេះមានសាធារណមតិបាទជាច្រើនលើបណ្ដាញទំនាក់ទំនងនិងបណ្ដាញផ្សព្វផ្សាយបាននឹងបណ្ដាញទំនាក់ទំនងសង្គមនានាបានចាប់អារម្មណ៍បាននៅលើបញ្ហាបាទគឺបានបញ្ចេញមតិយោបល់ពាក់ព័ន្ធជាមួយនឹងផែនការបំលាស់ទីប្រជាពលរដ្ឋរស់នៅផ្ទះបណ្ដែតទឹកឲ្យឡើងរស់នៅលើគោកវិញដោយភ្ជាប់ទៅនឹងដី40ហិកតាដែលអាជ្ញាធរខេត្តរៀបចំនៅក្នុងនោះមជ្ឈដ្ឋានខ្លះបានចោទប្រកាន់ថាបាទរាជរដ្ឋាភិបាលកាត់ដីឲ្យយួនអ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងសូមគោរពថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះមតិយោបល់របស់សាធារណជនទាំងអស់អ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងមានបាទកិត្តិយសសូមបញ្ជាក់ជូនជាព័ត៌មានបាទមួយចំនួនដូចតទៅនេះ1បាននៅតាមដងទន្លេសាបនៅក្នុងខេត្តកំពង់ឆ្នាំងនាពេលកន្លងមកមានប្រជាពលរដ្ឋខ្មែរបាទប្រជាពលរដ្ឋខ្មែរអ៊ីស្លាមនិងអន្តោប្រវេសន៍បាទវៀតណាមរួមទាំងមូលដ្ឋានអាជីវកម្មផ្សេងៗមួយចំនួនផងប្រមាណជា3851ខ្នងបាទផ្ទះស្មើនឹងប្រមាណជា4563ខ្នង63គ្រួសារបានរស់នៅលើផ្ទៃទឹកទន្លេសាបដែលជាប្រភេទបាទផ្ទះបណ្ដែតទឹកនៅក្នុងបាទភូមិសាស្ត្រឃុំសង្កាត់បាទចំនួន9ទី2យោងទៅតាមបាទច្បាប់ស្តីអំពីការគ្រប់គ្រងរាជធានីបាទខេត្តក្រុងស្រុកខណ្ឌនិងដោយមានការឯកភាពអំពីឋានៈក្រុមប្រឹក្សាខេត្តបាទគណៈអភិបាលខេត្តកំពង់ឆ្នាំងបានដាក់ចេញផែនការរៀបចំឲ្យប្រជាពលរដ្ឋកំពុងតែរស់នៅផ្ទះបណ្ដែតទឹកបាទទាំងអស់បន្លាស់ទីមកទីតាំងនិងមកលំនៅលើគោកវិញគឺបាទទាំងប្រជាពលរដ្ឋខ្មែរអ៊ីស្លាមនិងអន្តោប្រវេសន៍វៀតណាមផងដែរនៅក្នុងគោលបំណងថែរក្សាទន្លេសាបថែរក្សាបរិស្ថានទឹកថែរក្សាជីវៈចម្រុះនិងធនធានធម្មជាតិសម្រាប់កូនចៅជំនាន់ក្រោយ3រដ្ឋបាលខេត្តកំពង់ឆ្នាំងបានទទូចអនុសាសន៍ដឹកនាំដ៏ខ្ពង់ខ្ពស់បាទរបស់រាជរដ្ឋាភិបាលនិងក្រសួងមហាផ្ទៃឲ្យចាត់ចែងអនុវត្តផែនការនេះដោយហ្មត់ចត់គ្រប់ពេលវេលា
បាទតាន់ពេលវេលានឹងប្រុងប្រយ័ត្នឲ្យបានខ្ពស់ស្របតាមច្បាប់ព្រះរាជាណាចក្រកម្ពុជានិងច្បាប់អន្តរប្រវេសន៍ផងដែរព្រមទាំងបានខិតខំដោះស្រាយសេវារដ្ឋបាលនៅកន្លែងថ្មីជូនប្រជាពលរដ្ឋឲ្យបានល្អ4នៅពេលដែលរដ្ឋបាលខេត្តចាប់ផ្ដើមអនុវត្តបានគម្រោងនេះលោកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំកម្ពុជានិងក្រុមការងាររបស់លោកស្រីបានអញ្ជើញមកពិនិត្យបាននឹងតាមដាននិងឃ្លាំមើលដោយយកចិត្តទុកដាក់បំផុតជាពិសេសពាក់ព័ន្ធជាមួយនឹងកិច្ចការការពារសិទ្ធិមនុស្សបាទដ៏សំខាន់មួយនេះនៅក្នុងជំនួបបានធ្វើការជាមួយនឹងរដ្ឋបាលខេត្តលោកស្រីបារ៉ូណាស្មីតបានសង្កត់ធ្ងន់ឲ្យរដ្ឋបាលខេត្តយកចិត្តទុកដាក់បានរៀបចំការងារនេះឲ្យបានល្អប្រសើរដូចជាការរៀបចំហេដ្ឋារចនាសម្ព័ន្ធទឹកស្អាតភ្លើងអគ្គិសនីបាទសាលារៀនសុខាភិបាលសន្តិសុខបាននឹងការគោរពទំនៀមទម្លាប់ប្រពៃណីឡា5បាទលើកជាសំណួរសួរថាបើមិនឲ្យប្រជាពលរដ្ឋបាទរស់នៅផ្ទះបណ្ដែតទឹកដែលពួកគាត់កំពុងតែរស់នៅបាទផែនការរបស់បាទរដ្ឋបាលខេត្តឲ្យពួកគាត់បាទទៅរស់នៅទីណាវិញអ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងសូមបញ្ជាក់ជូនដូចតទៅនេះចំពោះប្រជាពលរដ្ឋខ្មែរនិងបាទខ្មែរឥស្លាមមួយចំនួនបាទពួកគាត់ត្រូវតែបំលាស់ទីផ្ទះបណ្ដែតទឹករបស់ពួកគាត់នៅក្នុងទន្លេសាបឡើងវិញបាទមកតាំងទីលំនៅបាទលើដីគោកវិញដែលស្ថិតនៅក្នុងភូមិឃុំបាទស្រុករបស់ពួកគាត់ស្របតាមការរៀបចំរបស់អាជ្ញាធរមូលដ្ឋានអាជ្ញាធរមូលដ្ឋានមានការបាទសហការអាជ្ញាធរមូលដ្ឋានមានភារកិច្ចបាទរៀបចំហេដ្ឋារចនាសម្ព័ន្ធដើម្បីនឹងផ្ដល់សេវាបាទសាធារណៈនានាជូនបាទពួកគាត់ស្របតាមភូមិសាស្ត្របាទនីមួយៗដោយឡែកបាទចំពោះជនអន្តោប្រវេសន៍វៀតណាមរួមជាមួយនឹងពលរដ្ឋខ្មែរនិងខ្មែរឥស្លាមមួយចំនួនទៀតពួកគាត់បាទជួបការលំបាកបាទនៅក្នុងការរកកន្លែងរស់នៅបាទនៅក្នុងការរកកន្លែងរស់នៅគឺគាត់មានការលំបាកមែនទែនហើយបាទមានការលំបាករកកន្លែងរស់នៅលើគោកបាទដូច្នេះដើម្បីសម្របសម្រួលបាទដោះស្រាយឲ្យដំណើរការល្អរដ្ឋបាលខេត្តសហការជាមួយនឹងបាទដៃគូជាមួយនឹងវិស័យឯកជនដែលមានដីស្រែឡើងទឹកបាននៅក្នុងភូមិដំបូកកោះឃុំស្វាយជ្រុំស្រុករលាផ្អៀបាទខេត្តកំពង់ចាមហើយចំនួន40ហិកតាបាទឯកលើកសំណើបាទជូនរាជរដ្ឋាភិបាលស្របតាមនីតិវិធីអនុលោមបាទសុំទោសអនុប្រយោគដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធឲ្យបានសមស្របនិងរៀបចំតំបន់នេះមកសម្រាប់ប្រជាពលរដ្ឋអាចរស់នៅបានចំពោះការបាទចូលមករស់នៅលើទឹកដី40ហិកតានេះបើសិនជាគាត់ប្រជាពលរដ្ឋខ្មែរឬក៏ឥស្លាមគាត់ចង់មកបើរស់នៅគាត់ត្រូវទិញបាទក្នុងតម្លៃសមរម្យដោយឡែកបាទអន្តោប្រវេសន៍វៀតណាមគាត់បាទត្រូវជួលបាទស្របតាមច្បាប់អន្តោប្រវេសន៍ព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ថាបាទជនអន្តោប្រវេសន៍វៀតណាមត្រូវជួលចំណែកឯខ្មែរនិងខ្មែរឥស្លាមបាទទិញនៅក្នុងតម្លៃណាមួយសមរម្យសម្រាប់ដី40ហិកតានឹងបាទសម្រាប់មួយប្លង់របស់គាត់ការផ្ដល់សំណុំបែបបទបាននានារបស់ជនអន្តោប្រវេសន៍វៀតណាមរដ្ឋបាលខេត្តបានអនុវត្តតាមច្បាប់និងបានគោលការណ៍ណែនាំ6អ្នកនាំពាក្យរដ្ឋបាលខេត្តកំពង់ឆ្នាំងសូមបញ្ជាក់បន្ថែមថារដ្ឋបាលខេត្តកំពង់ឆ្នាំងមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋបានតាំងទីលំនៅអចិន្ត្រៃយ៍ឬ
បាទអចិន្ត្រៃយ៍ឬធ្វើជាបាទមូលដ្ឋានអាជីវកម្មផ្សេងៗបាននៅផ្ទះបណ្ដែតទឹកទៀតទេអនុញ្ញាតឲ្យមានបាទឲ្យមានបែរចិញ្ចឹមត្រីដោយមិនមានលំនៅឋានរស់នៅអចិន្ត្រៃយ៍ប៉ុន្តែបើត្រូវរៀបចំតាមបែបបច្ចេកទេសរបស់មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទរដ្ឋបាលខេត្តបាទជំនាញមួយនេះនឹងរៀបចំផែនការបម្លាស់ទីផ្ទះបណ្ដែតទឹកបាទយ៉ាងម៉ឺងម៉ាត់រហូតដល់រួចរាល់ជាស្ថាពររដ្ឋបាលខេត្តកំពង់ឆ្នាំងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងបាទស្ថាប័នពាក់ព័ន្ធរួមជាមួយនឹងរដ្ឋបាលបាទរួមទាំងរដ្ឋបាលខេត្តបាទអនុវត្តគម្រោងនេះបាទឲ្យបានសម្រេចជាលទ្ធផលល្អដើម្បីរួមចំណែកបាទការពារទន្លេសាបបរិស្ថានទឹកជីវៈចម្រុះនិងបាទធនធានធម្មជាតិឲ្យបានល្អសម្រាប់បាទកូនចៅជំនាន់ក្រោយ7បាទសេចក្តីសន្និដ្ឋានរួមការបម្លាស់ទីរបស់ប្រជាពលរដ្ឋបាទរស់នៅផ្ទះបណ្ដែតទឹកបាទឲ្យឡើងរស់នៅលើគោកនឹងមានន័យថាយើងផ្លាស់ប្ដូរទីកន្លែងរស់នៅរបស់ពួកគាត់ដែលពួកគាត់កំពុងតែរស់នៅហើយដែលបញ្ហានេះជាប់ពាក់ព័ន្ធយ៉ាងសំខាន់ណាស់ទៅដល់ជីវភាពរស់នៅប្រចាំថ្ងៃមុខរបរបាទកូនចៅរៀនសូត្រសុខភាពសាធារណៈស្ត្រីមានផ្ទៃពោះនិងបាទតម្រូវការទឹកស្អាតភ្លើងអគ្គិសនីអាស្រ័យដោយហេតុនេះហើយបាទទើបរដ្ឋបាលត្រូវចាក់វិធានការឲ្យបានត្រឹមត្រូវនិងដោយបាទប្រុងប្រយ័ត្នស្របតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជានិងស្របតាមច្បាប់អន្តរជាតិជាពិសេសច្បាប់ស្តីអំពីសិទ្ធិមនុស្សការបាទចាត់វិធានការស្របតាមច្បាប់ជាតិនិងច្បាប់អន្តរជាតិបាទជាការពិតបាទវាបានចូលរួមចំណែកយ៉ាងធំធេងនៅក្នុងការជួយឲ្យប្រទេសកម្ពុជាទទួលបាននូវការគ្រប់គ្រងយ៉ាងធំធេងពីមជ្ឈដ្ឋានជាតិនិងសហគមន៍អន្តរជាតិបើមិនរៀបចំទីកន្លែងសមស្របសម្រាប់ពួកគាត់បន្តបាទរស់នៅផ្ទះបណ្ដែតទឹកដែលទៀតទេការចោទប្រកាន់ថារដ្ឋាភិបាលឬរដ្ឋបាលខេត្តកំពង់ឆ្នាំងកាត់ដីឲ្យយួនគឺមិនមែនដូច្នោះទេរដ្ឋបាលខេត្តកំពង់ឆ្នាំងបានខិតខំសម្របសម្រួលរៀបចំបាទត្រឹមត្រូវស្របតាមច្បាប់និងបាទដោយបណ្ដាប្រទេសនានានៅលើពិភពលោកដែរដូចគ្នាបច្ចុប្បន្នបាទនេះគឺមានប្រជាជនកម្ពុជាបាទមានប្រជាពលរដ្ឋកម្ពុជាមួយចំនួនបាទកំពុងតែរស់នៅជាជនអន្តោប្រវេសន៍នៅក្រៅប្រទេសផងដែររដ្ឋបាលខេត្តកំពង់ឆ្នាំងសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់អ្នកសារព័ត៌មានទាំងអស់ដែលបានបកស្រាយនៅពន្យល់មកសភាពការនេះជូនប្រជាពលរដ្ឋអាស្រ័យដោយហេតុនេះសូមបាទសាធារណជនបាទមេត្តាជ្រាបជាព័ត៌មានបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា